បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវមួយតាក់ទងជាមួយនឹងតារាស្រីបាទដែលមានឈ្មោះថាពេជ្រសេរីរតន៍បាទដឹកដៃធីសវណ្ណថាបាទទៅកែសម្ផស្សនៅ clinic ល្បីឈ្មោះមួយបាទនៅរាជធានីភ្នំពេញតាក់ទងជាមួយនឹងការកែសម្ផស្សបាទដែលស្រីតែងតែចង់បានមុខមាត់ស្រស់ស្អាតមិនថាជាអ្នកសិល្បៈឬក៏ក្រៅសិល្បៈនោះទេឥឡូវនេះយើងមកតាមដានរវាងតារាស្រីពេជ្រមณีរតន៍បាទពេជ្រសេរីរតន៍ជាមួយនឹងកញ្ញាធីសវណ្ណថាដែលល្បីបាទពេញបណ្ដាញសង្គម Facebook ខាងប្តឹងផ្ដាល់នោះអញ្ចឹងយើងមកតាមដានព័ត៌មានលម្អិតដូចតទៅពិធីការនេះនៅក្នុងកម្មវិធីតុបំភ្លឺអ្នកនាងពេជ្រសេរីរតន៍ថ្មីនេះនាងបានសម្រេចចិត្តទៅកែសម្ផស្សនៅ clinic ក្នុងស្រុកមួយកន្លែងដែលមានឈ្មោះថា Demo Clinic បាទដោយប្រើមុខកំបិតវះកាត់កែកុនទម្រង់មុខនៅទៅមុខជាបាទទៅជាមុខអសរ V បាទឲ្យធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងបាទជាមួយនឹងគ្នានេះផងដែរគេសង្កេតឃើញថាស្រីស្អាតដែលមានសកម្មភាពខ្លាំងនៅក្នុងឆាកនយោបាយនាពេលកន្លងមកគឺកញ្ញាធីសវណ្ណថាក៏បានចូលរួមទៅកែសម្ផស្សនៅ clinic នោះជាមួយនឹងពិធីការនីពេជ្រសេរីរតន៍ផងដែរបាទការកែសម្ផស្សនោះគឺត្រូវបានគេដឹងផងដែរថាពិធីការនីពេជ្រសេរីរតន៍គឺមិនជ្រើសរើសទៅកែសម្ផស្សនៅក្រៅប្រទេសនោះទេដោយសារតែនាងទុកចិត្តចំពោះហាងកែសម្ផស្សនោះខណៈដែលការចំណាយនៅបរទេសគឺត្រូវបានបាទត្រូវការចំណាយថវិកាច្រើនដូច្នេះនាងត្រូវសម្រេចចិត្តកែសម្ផស្សនៅក្នុងស្រុកវិញបាទការកែវះកាត់រួចបាទពេលក្រោយពេលដែលមុខរបួសនាងនឹងមានសម្រស់ស្រស់ស្អាតប្លែកធ្វើឲ្យមហាជនបាទសម្លឹងមើលមិនចង់ដាក់ភ្នែកនោះទេយោងទៅតាមការទម្លាយឲ្យដឹងពីអគ្គនាយិកានៃមជ្ឈមណ្ឌល clinic Demo Clinic បាទអ្នកស្រីហៅដាណេបានប្រាប់ឲ្យដឹងផងដែរថាមិនត្រឹមតែពិធីការនីពេជ្រសេរីរតន៍ដែលបានចូលរួមកែសម្ផស្សនោះទេកាលពីពេលកន្លងមកក៏ធ្លាប់មានសិល្បករសិល្បករនីចំនួន18រូបបានចូលរួមបានចូលរួមបាទទៅកែសម្ផស្សក៏ដូចជានៅថែរក្សាសម្រស់នៅទីនេះដោយជាទូទៅតាមវិជ្ជាជីវៈក៏ដូចជាក្រុមសិលធម៌គ្រូពេទ្យ clinic គឺមិនអាចបញ្ចេញឈ្មោះទាំងអស់បាននោះទេប្រសិនបើមិនមានការអនុញ្ញាតពីសម័យខ្លួនប៉ុន្តែក្រុមតារាទាំងនោះសុទ្ធតែបានផ្ដល់សិទ្ធិឲ្យ clinic នៅក្នុងការបញ្ចេញឈ្មោះជាសាធារណៈទាំងអស់បាទតារាទាំង18ដួងនោះគឺមានទី1គឺកញ្ញាប្រកាយច័ន្ទបាទធ្វើច្រមុះបាទនឹងបានចាក់ស្គៀមឲ្យមុខអសរ V បាទទី2គឺកញ្ញាទេពបុព្រឹកវះកាត់ច្រមុះកែតម្រង់មុខអសរ V បាទព្រមទាំងចាក់រំលែកជាតិខ្លាញ់ដើមដៃបាទទី3គឺកញ្ញាសុកស៊ីដាលីនបាទសុកស៊ីដាលីនគឺកែសម្ផស្សដោយការបដូរខ្ទង់ច្រមុះដែលមុនតារាស្រីរូបនេះបានធ្វើកន្លែងផ្សេងបាទទី4គឺតារាចម្រៀងថោនបាទកញ្ញាសាបានធ្វើការកឹបភ្នែកបាទចំពោះទី5គឺកញ្ញាសុគន្ធនីសាកែបាទថែរក្សាស្បែកមុខជាប្រចាំដើម្បីស្បែកកុំឲ្យស្បែកជ្រីជ្រួញឲ្យសម្រស់នៅតែក្មេងជាងវ័យទី7នោះគឺហងសុជាតាកែតម្រង់មុខឲ្យទៅជាអសរ V និងចាក់ baby face បាទដើម្បីឲ្យស្បែកមុខបាទដូចជាកូនក្មេងបាទទី8គឺលោកសាវិនហ្វីលីបបាទចាក់បូថកបាទបំបត្តិថ្នាំជ្រៀលជ្រួញនិងថែរក្សាស្បែកមុខឲ្យនៅក្មេងបាទទី9គឺ ND ថែរក្សាស្បែកមុខឲ្យមុខមុនបាទមុខបាត់មុនបាទសូមអធិស្ឋានឲ្យមុខបាទក្មេងទី10គឺតារាចម្រៀង Step បាទស្បែកមុខឲ្យក្មេងបាទទី11គឺសុកស្រីវឌ្ឍនាបាទថែស្បែកមុខឲ្យក្មេងបាទទី12គឺលោកអ៊ុនសុធាបាទព្យាបាលមុខមុនព្យាបាលស្លាកស្នាមចាក់បោះថងបាទដើម្បីបំបត្តិស្នាមជ្រីជ្រួញបាទទី13កញ្ញាវិនបាទកញ្ញាវិតបាទថែស្បែកមុខឲ្យក្មេងបាទទី14គឺអ្នកនាងស្រីមុចបាទអតីតតារាសិចស៊ីកែតម្រង់មុខឲ្យទៅជាអសរ V និងចាក់ baby face ដើម្បីឲ្យស្បែកមុខដូចកូនក្មេងបាទនឹងទី15កញ្ញាអូនអាលីសាបាទវះកាត់ខ្ទង់ច្រមុះបាទ16គឺកញ្ញាគង់វងយ៉ាទីថែរក្សាស្បែកមុខនិងស្បែកខ្លួនបាទទី17គឺកញ្ញាថលលក្ខណាបាទថែរក្សាស្បែកមុខនិងស្បែកខ្លួន18គឺកញ្ញាសូដានីតាកែតម្រង់មុខអសរ V និងធ្វើការចាក់ baby face ដើម្បីឲ្យស្បែកមុខដូចជាកូនក្មេងហើយជាចុងក្រោយនេះគឺទៅលើតារាស្រី2រូបបាទតារាស្រីពិធីការនីសេរីរតន៍ជាមួយនឹងអ្នកនយោបាយអ្វីក្មេងគឺធីសវណ្ណថាដែលបានធ្វើការកែតម្រង់មុខបាទឲ្យទៅជាអសរ V ចាក់ច្រមុះចាក់អីហ្នឹងបាទអញ្ចឹងយើងឃើញហើយតារាកម្ពុជាយើងភាគច្រើនស្ទើរតែកែសម្ផស្សឲ្យស្រស់ស្អាតឲ្យមានភាពតាក់ទាញហើយឥឡូវនេះគឺមានភាពល្បីល្បាញមែនទែននៅក្នុងការកែសម្ផស្សនៅស្រុកខ្មែរយើងទៅលើមន្ទីរពេទ្យ
មួយដែលមានឈ្មោះថា Demo Clinic បាទអញ្ចឹងរឿងរ៉ាវតាក់ទងជាមួយនឹងការកែសម្ផស្សពីសំណាក់តារាល្បីៗប្រហែលរូបនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា